ក្រុមមេធាវីបញ្ចកោណដឹកនាំដោយលោកជំទាវមេធាវីសេងវួចហ៊ុនបេក្ខជនឈរឈ្មោះប្រធានគណៈមេធាវីអាណត្តិទី15បានរៀបចំពិធីបុណ្យកតញ្ញូនិងចម្រើនព្រះជន្មមាតាបិតានិងសាស្ត្រាចារ្យបង្រៀននៅសាលាច្បាប់លោកជំទាវសេងវួចហ៊ុនប្រធានក្រុមការងារគ្រប់គ្រងនិស្សិតអាហារូបករណ៍សម្តេចអគ្គមហាសេនាបតីទីជោហ៊ុនសែននិងសម្តេចគតិប្រិទ្ធបណ្ឌិតអម៉ូតខេត្តកំពង់ឆ្នាំងបានរៀបចំឲ្យនិស្សិតអម៉ូតខេត្តកំពង់ឆ្នាំងចូលរួមពិធីបុណ្យកតញ្ញូនិងចម្រើនព្រះជន្មមាតាបិតានិងសាស្ត្រាចារ្យរៀបចំដោយសមាគមបញ្ញវន្តកម្ពុជាដើម្បីអភិវឌ្ឍដែលមានលោកជំទាវសេងវួចហ៊ុនជាប្រធាននិងជាអតីតនិស្សិតច្បាប់មួយរូបចំនួនទី4នៃសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចដោយមានការចូលរួមពីសំណាក់អតីតសិស្សនិស្សិតមេធាវីអាចារ្យដំលោកជំទាវលោកស្រីជាភ្ញៀវកិត្តិយសព្រមទាំងសិស្សនិស្សិតអមតជាច្រើនអ្នកពិធីនេះរៀបចំឡើងក្នុងគោលបំណងរំលឹកគុណដល់មាតាបិតាជាពិសេសដល់សាស្ត្រាចារ្យដែលកន្លងមកបានលះបង់កម្លាំងកាយកម្លាំងចិត្តនិងពេលវេលាក្នុងការបង្រៀនចែករំលែកចំណេះដឹងនិងណែនាំដល់សិស្សនិស្សិតរហូតក្លាយជាធនធានមនុស្សដ៏សំខាន់ក្នុងវិស័យច្បាប់ក៏ដូចជាវិស័យផ្សេងទៀតនិងការចូលរួមអភិវឌ្ឍសង្គមជាតិកន្លងមកសម្តេចមហាបវរធិបតីនិងលោកជំទាវបណ្ឌិតតែងតែយកចិត្តទុកដាក់និងបណ្ដុះភ្នត់គំនិតដល់សិស្សនិស្សិតអមតនិងយុវជនចំនួនក្រោយឲ្យចេះកតញ្ញូនិងមានគុណធម៌ចំពោះមាតាបិតានិងសាស្ត្រាចារ្យព្រមទាំងចេះស្រឡាញ់ជាតិមាតុភូមិផងដែរមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education